សួស្តីបងបងអតិជនហាមៀលាវមេងទាំងអស់គ្នាស្តុកថ្មីសម្រាប់បងបងដែលស្រឡាញ់ពេញចិត្តគ្រឿងអលង្ការមាសបងបងអាចអញ្ជើញមើលនៅក្នុងវីដេអូនេះបានហើយអ្វីដែលកាន់តែពិសេសបងបងណាមកស្តុកវគ្គនេះមានជាលក្ខណៈខ្សែដៃទម្ងន់ខ្នាត 2G 3G ខ្សែកស្វារ៉េទម្ងន់ខ្នាត 2G និង 3G បងបងណាប៉ុន្តែនិយាយពីម៉ូដវិញគឺពិសេសពិសេសជូនបងបងតែម្ដងហើយសំខាន់ហាងឆេងមាសថេល្អមួយដំឡឹងក្នុងថ្ងៃនេះ4000ដុល្លារបងបងណាឱកាសល្អហើយបងបងអាចអញ្ជើញបានហើយចូលដល់ម៉ូដស្រីស្អាតប្រចាំហាងយើងវិញដែរខ្សែកទម្ងន់ខ្នាត1ដំឡឹង1ដំឡឹងចូលដល់មកបន្ទាប់នេះវិញដែរបងបងណាខ្សែដៃ 3G បងបងអើយធំល្អខ្លាំងមែនតែនតែម្ដងអែមខ្លាំងម៉ូដថ្មីសម្រាប់មួយគូនេះបងបងណាក៏ថ្មីជូនបងបងដែរនៅក្រៅគឺធំល្អពេញភ្នែកជូនបងបងតែម្ដងសម្រាប់ម៉ូដនេះលក្ខណៈបែបទូចតែតាន់បងបងណា 3G បងបងអាចអញ្ជើញប្រើជាលក្ខណៈប្រចាំថ្ងៃបានខ្សែដៃពួរប៉ោងហើយពួរបេះដូងនេះបងបងណាកាន់តែស្អាតទៀតហើយបងបងអើយម៉ូដបន្ទាប់បន្ទាប់សិតតែស្អាតស្អាតជូនបងបងនិយាយទៅរើសមួយស្ដាយមួយបងបងអាចអញ្ជើញបានបងបងណាដូចនិយាយលេងចឹងបងណារើសមួយស្ដាយ3ហើយបងម៉ូដស្អាតស្អាតបែបនេះសម្រាប់ម៉ូដ Royal នេះគឺជាម៉ូដដែលលក់ដាច់ប្រចាំហាងហើយប្រើមាំល្អជូនបងបងតែម្ដងបញ្ជាក់ជូនទម្ងន់តែ 3G តែប៉ុណ្ណោះហើយសម្រាប់3ម៉ូដនេះបងបងណាទម្ងន់តែ 2G 2G តែប៉ុណ្ណោះបងបងអើយស្អាតស្អាតជូនបងបងតែម្ដងហើយក៏មានជាលក្ខណៈខ្សែកដែរបងបងណាស្វារ៉េនេះទម្ងន់តែ 2G តែប៉ុណ្ណោះបងបងណាខ្ជូតខ្ជូតខ្លាំងមែនតែនតែម្ដងខ្លាក៏បានថងលុយក៏បានបងបងណាសម្រាប់ម៉ូដបន្ទាប់នេះវិញដែរទម្ងន់ខ្នាត3 3G បងបងមើលសម្រស់គេផងបងបងណាសម្រាប់ម៉ូដបន្ទាប់នេះសម្រាប់បងបងមករស់ទម្ងន់តែ 3G តែប៉ុណ្ណោះបងបងណាមកឲ្យទាន់ស្តុកថ្មីបងបងណាអរគុណច្រើនហើយចូលដល់ម៉ូដស្រីស្អាតប្រចាំហាងយើងវិញដែរខ្សែកទម្ងន់ខ្នាត1ដំឡឹង1ដំឡឹងចូលដល់មកបន្ទាប់នេះវិញដែរបងបងណាខ្សែដៃ 3G បងបងអើយធំល្អខ្លាំងមែនតែនតែម្ដងអែមខ្លាំងម៉ូដថ្មីសម្រាប់មួយគូនេះបងបងណាក៏ថ្មីជូនបងបងដែរនៅក្រៅគឺធំល្អពេញភ្នែកជូនបងបងតែម្ដងសម្រាប់ម៉ូដនេះលក្ខណៈបែបទូចតែតាន់បងបងណា 3G បងបងអាចអញ្ជើញប្រើជាលក្ខណៈប្រចាំថ្ងៃបានខ្សែដៃពួរប៉ោងហើយពួរបេះដូងនេះបងបងណាកាន់តែស្អាតទៀតហើយបងបងអើយម៉ូដបន្ទាប់បន្ទាប់សិតតែស្អាតស្អាតជូនបងបងនិយាយទៅរើសមួយស្ដាយមួយបងបងអាចអញ្ជើញបានបងបងណាដូចនិយាយលេងចឹងបងណារើសមួយស្ដាយ3ហើយបងម៉ូដស្អាតស្អាតបែបនេះសម្រាប់ម៉ូដ Royal នេះគឺជាម៉ូដដែលលក់ដាច់ប្រចាំហាងហើយប្រើមាំល្អជូនបងបងតែម្ដងបញ្ជាក់ជូនទម្ងន់តែ 3G តែប៉ុណ្ណោះហើយសម្រាប់3ម៉ូដនេះបងបងណាទម្ងន់តែ 2G 2G តែប៉ុណ្ណោះបងបងអើយស្អាតស្អាតជូនបងបងតែម្ដងហើយក៏មានជាលក្ខណៈខ្សែកដែរបងបងណាស្វារ៉េនេះទម្ងន់តែ 2G តែប៉ុណ្ណោះបងបងណាខ្ជូតខ្ជូតខ្លាំងមែនតែនតែម្ដងខ្លាក៏បានថងលុយក៏បានបងបងណាសម្រាប់ម៉ូដបន្ទាប់នេះវិញដែរទម្ងន់ខ្នាត3 3G បងបងមើលសម្រស់គេផងបងបងណាសម្រាប់ម៉ូដបន្ទាប់នេះសម្រាប់បងបងមករស់ទម្ងន់តែ 3G តែប៉ុណ្ណោះបងបងណាមកឲ្យទាន់ស្តុកថ្មីបងបងណាអរគុណច្រើន។